បងប្អូនឥឡូវយើងចូលក្នុងការ live ក្នុងស្ថានីយ៍វិទ្យុ ABC ចាអញ្ចឹងបងប្អូនបើយើងជួយ share ផងអឺហេហៀមម៉េងគាត់ថាសនំពណ៌ឲ្យបងជួយវិភាគរឿងឡានក្រុងពណ៌ក្រហមផងតើមានរឿងអ្វីកើតឡើងបានដល់ថ្នាក់មើលទៅដោយយកកំភ្លើងក្នុងនឹងយកកំភ្លើងភ្ជុំអ្នកបើកឡានក្រុងមិនដឹងជាអឺភៀវក្នុងឡានភ័យយ៉ាងណាទៅអឺរឿងអីគេហ្នឹងឡានក្រុងអីខ្ញុំអត់បានឃើញវីដេអូហ្នឹងវីដេអូហ្នឹងឃើញផ្ទុះហ่าបងមរ៉ែដែលចាត់តាឃើញគេថតរូបមកហ្នឹងគឺថតវីដេអូដែលឡានក្រុងកំពុងនេះហ្នឹងគឺមានស្រាប់តែមានបារោះ2នាក់ចាចាកញ្ចក់ឡានផងទៅយកគប់កញ្ចក់ឡានឲ្យគេចេញមកអញ្ចឹងណាអូឥឡូវមានទេប្រិមត្តផ្ញើវីដេអូមកហើយសុំសុំមើលបន្តិចមើលរឿងហ្នឹងវាយ៉ាងម៉េចវិញប្រិមត្តយើងជួយ share ផងរឿងហ្នឹងបែបណាបែបណីចេះបងប្អូនណាខ្ញុំសុំឲ្យបងប្អូនបើយើងរក្សាតម្លៃគុំតន់ធ្វើជាតលាការ Facebookចាអឺនេះណោះចាមានសម្លេងហ៎អ៊ូឡានធំឡានក្រុងធំបាត់តែនោះតែនេះហីអ្នកណាអង្គរៈមែនអូមានទាំងអង្គរៈនិងមួយទៀតងាថាអង្គញ៉ាអូមានន័យថាឡានហ្នឹងប៉ះគ្នាជាមួយនឹងឡានបោះអង្គញ៉ាពុទ្ធិសាអញ្ចឹងមុននឹងឲ្យមើលវីដេអូប្រិមត្តពុទ្ធិសាតា ABC យើងទទួលបានហ្នឹងគឺចេះបងបារាមានគេសៀឲ្យគេមកឲ្យ ABC ប្រកាសហ្នឹងក៏ប្រាប់តាចេះឃើញវីដេអូហ្នឹងមានការផុសផុលនៅក្នុង Facebook ហើយគេដឹងរឿងដែរដំបូងហ្នឹងប៉ុន្តែជាវីដេអូមួយដែលមានបញ្ហាបន្តពីមានបញ្ហាមុនរហូតដល់ទី2ដែលគាត់ស្កាក់ឡានក្រុងឬថាវាគាត់ធាក់ផ្លូវហើយក៏មានការបន្ទូសារាយរហូតដល់បោកទូរស័ព្ទកំតិចទូរស័ព្ទយកដំថ្មវាយទៅទូរស័ព្ទអ្នកណាគេតកងឡានអត់ចាំតែកងឡានហ្នឹងចុះមកហ្នឹងក៏ត្រូវហើយអញ្ចឹងមិនកតិចទូរស័ព្ទបានបើកទ្វារទាញយកឲ្យយកទូរស័ព្ទមកកំតិចចោលនឹងក្រៅអូចាចាចាមើលសុំមើលទៅសុំមើលសុំស្ដាប់ទាំងអស់គ្នាណាចាព្រោះប្រិមិត្តយើងគាត់សនុំពើណាចាសុំបន្តិចណាវីដេអូមកសម្លេងយ៉ាងម៉េចហើយគាត់កាន់ទៅទៅនោះគេអត់ទៅទៅទៅតែមើលអែសាច់ប្រទីនេះដៃគាត់កាន់ក្លេមើលអើយមើលណាបងមកសួរគាត់អូគាត់ចង្អុលតែគាត់ចង្អុលម៉ៃតាបងនេះនេះគាត់កាន់ទៅទេអូអាយកូនចាមិនមិនឡាននឹងមិនបាក់ធំបងមិនបាក់ធំមិនមាននៅក្នុងនេះទេទៅអូអីមិនចេះចង្អុលមុខទៅក្នុងឡានដល់តាមក្នុងធំតែទៅធ្វើស្អីគេបានគេមកធ្វើអញ្ចឹងដាក់ខ្លួនចាអឺនេះគេដាក់នៅក្នុងហ្នឹងគាត់ព្រៃមិត្តយើងជួយសេះឲ្យអ្នកដឹងរឿងឲ្យច្បាស់មើលតាពីដំបូងព្រោះចេះវាអត់ដែរតេវាទៅជារឿងអញ្ចឹងទេមានរឿងអីបានគេខំដល់ខ្លួនបានអញ្ចឹងឲ្យឡានក្រុងហ្នឹងហ្នឹងឯងគាត់ថាមូលហេតុដែលឈានដល់ការប្រើប្រាស់អំពើហិង្សានេះគឺដោយសារតែរថយន្តលោកអង្ញាម្នាក់នៅអង្គរៈប្រើអំពើហិង្សាហ្នឹងគឺពីដំបូងបើកនៅលើផ្លូវតែមួយហើយជ្រុលឡានក្រុងហ្នឹងជ្រុលក៏ធ្វើឲ្យឡានរបស់លោកអង្ញាហ្នឹងធ្លាក់ផ្លូវនេះបើតាមប្រភពព័ត៌មានកាលឡាននៅខាងក្រុងបាវិតខេត្តស្វាយរៀងហើយលោកអង្ញាបាវិតស្វាយរៀងតាមមកកាក់ឡានក្រុងហ្នឹងវិញអូធ្លាក់ផ្លូវហើយក៏ឡើងមកខ្នល់ហើយជិះសំដៅមកស្ទាក់ឡានក្រុងហ្នឹងវិញហ្មងអត់ឲ្យសមុខហើយក៏ទៅទៀងទៅកាត់ហឹងសានឹងវាយអត់ចាអើវាយឡានតែតោះមកវាយមកបំផ្លាញទ្រព្យសម្បត្តិហើយហឹងសាចាមើលចាហ្នឹងប្រិមម្នាក់ស្ដាប់អូអូទូរស័ព្ទនឹងថៃបានគាត់យកទូរស័ព្ទគេទៅគប់ចោលឲ្យវាយអូមានថាតុងឡានអត់ចុះពីឡានទេហើយក៏យកទូរស័ព្ទមកថតសកម្មភាពពួកគាត់អញ្ចឹងគាត់ក៏សេះស្លក់ឲ្យយកទូរស័ព្ទហ្នឹងហើយយកមកបោកចែកប្រិមិត្តណាបារាចង់ឲ្យបងប្អូនបើយើងក៏រៀនពិចារណាដោយប្រិមិត្តក៏ថាស្នើសុំឲ្យយកមកវិភាគទាំងអស់គ្នាដើម្បីឲ្យដឹងថាវាមានហេតុអីវាមានផលអីមុនពេលដែលយើងបញ្ចេញកំណត់តាមការ
តាមអារម្មណ៍មិនតាមការគិតទេណាអ្នកខ្លះគឺតាមអារម្មណ៍អារម្មណ៍បែបម៉េចឃើញម៉េចថាអញ្ចឹងឃើញម៉េចថាអញ្ចឹងអត់បានគិតថាវាមានរឿងអីហេតុអីទេហើយក៏ខ្លាយខ្លួនទៅជាមនុស្សតែស្គាល់ដែលខ្វះការពិចារណាហើយឈានទៅដល់មនុស្សលែងចេះគិតអីសោះអានោះវាអាចទៅជាមនុស្សអញ្ចឹងណាបងប្អូនបើយើងឲ្យអាការខមមិនរបស់យើងមួយចំនួនណាបងប្អូនត្រូវប្រយ័ត្នវាប្រៀបបីដូចជាអាវុធដែលអាចចាក់ទម្លុះអារម្មណ៍របស់អ្នកដែលយើងចូលទៅខមមិនជាមួយនឹងគុំគិតថាយើងមានទូសាប់ដៃយើងចេះសរសេរអសយើងចង់សរសេរបែបម៉េចយើងចង់ខមមិនបែបម៉េចដោយចិត្តរបស់យើងធ្វើគ្មានការគិតពិចារណាដល់អារម្មណ៍អ្នកដទៃអានោះគឺជាទង្វើដែលខុសក្រមសីលធម៌តើណែចឹងគាត់ត្រូវចេះគិតពិចារណាឲ្យច្បាស់លាស់មុនពេលទៅចូលទៅខមមិនឥឡូវបើយើងមើលទៅរូបភាពបុគ្គលទាំងពីរអ្នកដែលបានធ្វើអំពើហិង្សាតវាយឡានវាយអីនេះគឺវាអត់សមទេសម័យនេះហើយមានច្បាប់មានហេតុមានផលដំណោះស្រាយគ្នាហេតុអីបានជាចូលទៅវាយកោះឡានតបោកទូរស័ព្ទគេប៉ុន្តែមនុស្សបើសិនតែចេះនិយាយស្ដាប់គ្នាបានខ្ញុំជឿថាកំហឹងអត់ឈលអត់ឆៅដល់ប៉ុណ្្នឹងទេវារឿងអីឥឡូវចេះខ្ញុំមិនមែនកាន់ជើងខាងណាខាងណីណាបងប្អូនតែចង់ដឹងពីហេតុពីផលហេតុផលពេលមិនចូលរួមមកមិញថាដោយសារតឡានក្រុងហ្នឹងទៅបើកឆ្លើយបើកឆ្លើយវ៉ាទៅបើកឆ្លើយហើយវ៉ាគេធ្លាក់ផ្លូវចុះពេលហ្នឹងឡានទាំងពីរហ្នឹងបើកយ៉ាងម៉េចបានជាឡានក្រុងហ្នឹងអាចទៅវ៉ាឡានហ្នឹងឲ្យធ្លាក់ផ្លូវកើតខ្លួនគាត់បើកយ៉ាងម៉េចវាអត់មានអាវីដេអូដើមវាមានតែវីដេអូកើតរឿងហ្មងចាយើងមិនដឹងថាគាត់បើកយ៉ាងម៉េចបើកលក្ខណៈម៉េចវាឌឺដងគ្នាយ៉ាងម៉េចបានជាទឹកឡានធំនឹងតាគីឲ្យធ្លាក់ផ្លូវកើតវាអញ្ចឹងហើយពេលដែលបើកតាមហើយមកកាក់ឡាននឹងមិនឲ្យទៅមុខនឹងវាយ៉ាងម៉េចនិយាយស្រាប់គ្នាអត់បានយ៉ាងម៉េចបានឈានទៅដល់វាយបំបែកកញ្ចក់ឡានហើយបោកទូរស័ព្ទគេអារឿងនឹងវាម៉េចហើយរឿងនឹងកើតឡើងនៅក្រុងប្រវត្តិហើយឥឡូវនេះគេដោះស្រាយបានយ៉ាងម៉េចអីយ៉ាងម៉េចហើយហើយក្រុមការងារបើយើងចាំតាក់តងទៅក្រុងប្រវត្តិដើម្បីសួរនាំព័ត៌មាននឹងបន្ថែមអញ្ចឹងរឿងហេតុវាបានមកអញ្ចឹងណាស្អីអ្វីគ្រប់យ៉ាងវាមានហេតុមានផលរបស់វាណាប្រិយមិត្តណាហើយចាំមើលហេតុផលយ៉ាងម៉េចតិចទៀតតៃតៃក៏តាក់តងទៅក្រុងប្រវត្តិដើម្បីសួរនាំរឿងនឹងជូនបងប្អូនយើងចាឥឡូវយើងចេះដោយសារមានអ៊ំស្រីម្នាក់គាត់មករឿងយូរដែរហើយគាត់រងចាំសម្ភារចាអញ្ចឹងសូមជួបជាមួយគាត់ប្រិយមិត្តជួយแชร์ផងណាជម្រាបសួរអ៊ំចាចាចាអ៊ំចាហើយអ៊ំអញ្ជើញមកវិទ្យុ ABC មានបញ្ហាអីដែរអ៊ំខ្ញុំមកចង់ឲ្យអ៊ំចេះអ៊ំដាក់មីក្រូឲ្យចង់ឲ្យបងនឹងជួយដោះស្រាយប្អូនព្រោះមកពឹងផ្ទះអីណាចាហើយកូនខ្ញុំនឹងវាស្រីមកដល់ផ្ទះវាតាក់តងតាមជួយខ្លួនឯងទៅជួយសម្រួលមីក្រូគាត់តិចមកស្ដាប់អត់បានទេអូនចាតោះអេកុំលុតជង្គង់ឈរទៅឈរកាន់ទៅគាត់នៅមើលសេរីគាត់ហួសគាត់កាន់ហួសទៅយើងតម្លាក់ឲ្យគាត់ចុះតែអញ្ចេះមកគាត់មកដល់ផ្ទះតាមទូរស័ព្ទហ្នឹងណាកូននឹងមកដល់មកទៅខ្ញុំសួរថាចេះកូននឹងកូនឯងមកនឹងមានម៉ែមានអីអត់ថាអត់មានម៉ែមានម៉ែមានអីទេហើយកូនឯងអាយុប្រហែលថាខ្ញុំអាយុ8-10ដល់មកផលថាអត់មានម៉ែមានអីដល់អញ្ចឹងខ្ញុំនឹកឃើញថាអត់មានម៉ែមានអីកូនខ្ញុំកូនត្រូវខ្ញុំសួរថាញោមដែលគាត់មកសុំមកផ្ទះនឹងតែញោមឯងថាម៉េចកូនកពីកភែហើយខ្ញុំថាកូននោះមិនគ្នាអត់មានម៉ែមានអីកូននាំមកផ្ទះក៏មកចុះចាចាបើមិនមកទៅកូនឯងយើងវាអត់ដែរយកគ្នាធ្វើអនាគតទៅប្តីប្រពន្ធចឹងណាបងណាអូកូនអំឯងនឹងតាក់តងមួយកូនកំមុំគេចាហើយកូនស្រីនឹងក៏រត់មកឡើងផ្ទះអំឯងចាថាជាក្មេងកំព្រាអត់មានម៉ែមានអីចាថាយាយតាឲ្យស្លាប់អស់ហើយហើយខ្ញុំនឹងក៏នឹកឃើញថាលុយនឹង100,000ដែរទុកធ្វើបន់មិនដើរធ្វើបន់ហ្នឹងណាចាខ្ញុំថាឥឡូវកូនបើកូនឯងមកពិតប្រកបមកអត់មានម៉ែមានអីម៉ែមានលុយតែ100,000នឹងទេទុកខ្វាន់ដែរធ្វើបន់ហើយកូនឯងរៀលហ្នឹងចាអញ្ចឹងកូនឯងមកក៏មកចុះដល់មកដល់ផ្ទះមកដល់ផ្ទះក៏ខ្ញុំនឹកឃើញថាបើអត់ចង់បានជំនួយភូមិដែរណាបងណាចាចាថាឲ្យខ្ញុំបងដាក់វេនច
ចាចាដល់ពេលហើយចឹងទៅក៏មកប្រហែល5ថ្ងៃចា5ថ្ងៃក៏ខ្ញុំវាអត់ចេះប្រើអាស្អីទូរស័ព្ទហ្នឹងចាក៏ឲ្យគេមកឲ្យគេមកគឺដើរតាមរហូតចឹងទៅចាចាដល់ឃើញកូនឃើញកូនក៏មកចាប់ដៃស្រួលខ្ញុំចាប់ដៃខ្ញុំចាប់ដៃកូនហ្នឹងជាប់ហ៎ហើយខ្ញុំសួរអ៊ំឯងនេះក៏មកចាប់មិនខ្ញុំសួរដូចឆោតមានបញ្ហាអីចាចាបានថាជិះមិនស្គាល់ម្នាក់នេះអត់ចាចាអើហើយក៏ដោយចុចទៅឃើញរូបគាត់ហើយដល់ថាកូនខ្ញុំថាមែនទេដល់ហើយឃើញកូនថាអត់កូនម្ដងទៀតមើលឃើញរូបកូនខ្ញុំខ្ញុំថាកូនខ្ញុំបងហើយមានបញ្ហាថាអញ្ចឹងនៅផ្ទះអ៊ំឯងខ្ញុំថាចាឃើញអ៊ំឯងតាមផ្លូវគេចាប់សួរនាំហ្នឹងនៅផ្ទះអូចាហើយខ្ញុំពឹងណែនាំកូននោះថាកូនឯងកំដៅលេងណាស្ងាយព្រោះអីយើងមកអញ្ចឹងម៉ែទោះបីម៉ែអត់ឃើញអញ្ចឹងស្រាប់ហើយម៉ែក៏មិនបោះបង់កូនដែរណាតិចតិចអីក៏ម៉ែរៀបសែនកាឲ្យកូនដែរដល់ពេលថតគឺថាអញ្ចឹងណាអត់កូនដល់ហើយអញ្ចឹងទៅគាត់មើលក៏វាចាវាថាអើយអត់ទេម៉ែខ្ញុំស្រឡាញ់ប្តីខ្ញុំណាចាទោះបីមិនក៏ខ្ញុំអត់ចោលប្តីខ្ញុំដែរចាពុកនិយាយអញ្ចឹងក៏បានពុកនិយាយខ្ញុំណែនាំអញ្ចឹងបានឲ្យវាមកចាចាឪមកចាប់ដៃថាកំហត់តែកំហត់ហើយខ្ញុំសួរថាមិនគួរមានបញ្ហាអីមកចាប់អញ្ចឹងខ្ញុំសួរបងឯងទៅឆោតសិនមើលថាអើយកូនខ្ញុំរត់មកពីផ្ទះហ្នឹងអ្នកផៅហ្នឹងទម្លាក់លុយឲ្យ 100,000 ខ្ញុំថាកូនខ្ញុំអត់មានទម្លាក់អីមានតែខ្ញុំវាថាអត់មានម៉ែមានអីអញ្ចឹងបងណាអូអ៊ំឯងនិយាយជាមួយកូនហ្នឹងតាមទូរស័ព្ទទៀតអត់មានបានឃើញមុខទេពេលកុហកថាអត់មានម៉ែមានអីហ្នឹងឲ្យលុយកូនគេហ្នឹងឡើងមកទៀតអូចុះមកបងហើយមិនចឹងហើយជឿនឹកឃើញថាកាភីកាភែបងខ្ញុំវាអត់ដឹងដែរបងណាថាកាភីកាភែចឹងខ្ញុំនឹកឃើញថាខ្ញុំអ្នកបនក៏ឲ្យមកមកទៅវាមកស្រឡាញ់ប្តីហ្នឹងក៏ស្រឡាញ់រួមគ្នាហើយចាចាដល់ពេលចឹងឲ្យគេហ្នឹងគេមកដល់ផ្ទះចឹងខ្ញុំបោបាត់ប្រាប់ដូចខ្ញុំប្រាប់បងចឹងណាចាចាចាដល់ហើយក៏ថាអើយតានេះខ្ញុំប្តឹងហើយខ្ញុំថាប្តឹងមកថាពាក់ជួយនេះកង់គេថាមិនក៏បានដែរខ្ញុំថាជួយនេះឲ្យកូនខ្ញុំបូរៀនធម្មតាមិនដែលមានផលលំបោះអីឯងមើលបងប្អូនញាតិជិតខាងណាក៏ស្រឡាញ់គ្នាដែរដល់ហើយចឹងទៅក៏គេថាចឹងសុំកូននឹងយកទៅវិញចាចាខ្ញុំថាមើលបងឯងយកទៅក៏យកចុះប៉ិនរឿងខ្ញុំអត់បោះបងវាចោលព្រោះខ្ញុំយកមកនេះខ្ញុំស្រឡាញ់ដូចកូនប្រកាសចឹងចាចាថាចឹងបងណាក៏ថាមិនអីឯងចឹងបងឯងទៅដល់ផ្ទះតែទៅមិនមិនមិនខ្ញុំវាអត់ដែរបើកាក៏កាសែនក៏សែនក៏ថាអត់អីឯងព្រោះអីខ្ញុំពុំមានរវល់ក្នុងគូសាផ្ទះចឹងណាចាចាដល់ហើយចឹងទៅក៏ស្ងាត់ធៀមទៅស្ងាត់ធៀមទៅក៏ខ្ញុំនឹងថាមិនក៏គេអត់ថាគាត់នឹកឃើញណាហើយប្រធានភូមិថ្ងៃគាត់មកហ្នឹងក៏ប្រធានភូមិគឺថាអត់អីនេះហេអត់អីហេបញ្ហាអីបើសិនណាមិនមិនឲ្យកន្លែងរៀបលង្ការចឹងដែរណាចាចាដល់ចឹងទៅក៏វាចាប់អ្នកធំហ្នឹងទៅតើម្លងបានប្រហែលជាមួយខែបងគាត់មិនដឹងទីថ្មណាថាចុះទៅនឹងប្តឹងយើងក៏អត់ដឹងណាហើយបើប្តឹងក៏មកប្រាប់ខ្ញុំថាឥឡូវចេះខ្ញុំប្តឹងបងឯងចេះហ្នឹងបងណានេះអត់មានប្រាប់ទេតើចំណិតតកិច្ចទៅហៅកូនខ្ញុំហ្នឹងខ្ញុំអត់នៅទៀតតើដល់ថាហៅអូនឯងមកណែនាំមើលមើលតែគេហៅយកទៅណែនាំភ្លេតទេបងតើខុសទៅអត់មានយកទៅណាទេចាចាដល់ហៅចឹងទៅកូនខ្ញុំនឹងកូនមកមកតែស្គកខ្លួនព្រោះខ្ញុំក៏ស្គកមកចាដល់មកទៅចូលក្រែងតោះយើងកំពុងកងហ្នឹងចាចាចាចូលទៅក៏មកដល់ណាឲ្យខ្ញុំបាញ់ម៉ូតូហើយទៅជូនមកស្រុកមកអង្គរដល់ស្រុកណាបងចាទីឡើងព្រៃហ្នឹងមកដល់គោចាប់គុំខ្លាំងខ្ញុំដើរទៅបន់ហ្នឹងគោបងតេមកមិនទាន់ចាប់បន់ហ្នឹងតេមកថាឥឡូវគេយកកូនយកទៅអង្គរដល់ស្រុកហើយដែរថាមកចឹងថាដឹងហេតុអីទេថាបាញ់រឿងឲ្យមុនចឹងហើយនឹងថាជិះមួយរឿងកូនយកទៅហើយមិនក៏មានរឿងអីទៀតនឹងថាចឹងបងណាដល់អញ្ចឹងទៅក៏មិនថាឥឡូវចង់ជួបកូនគេអត់ឲ្យជួបបងឯងទៅប្រធមធនបញ្ជូនកូនឡើងមកលើហ្នឹង
ដល់មកមានមកដល់ព្រមយើងនេះអីមកដល់យើងក្បាលទៅនេះក្បាលខ្នល់ក្បាលខ្នល់ចាខ្ញុំវាអត់ចេះដែរបងចឹងក្បាលខ្នល់ចាពាក់ព័ន្ធមួយគ្រឿងញៀននេះកូនម៉ែអត់ផលិតឃើញចឹងមកពលីខាងនោះគាត់ក៏ល្អដែរណាបងណាគាត់ផលិតគាត់ឲ្យបាយឲ្យអីហូបត្រឹមត្រូវតែគ្រាន់ថាពលីខាងខ្ញុំមកអត់មានសួរហេតុហូបសួរផលម៉ែឲ្យគាត់ដល់ជួបដែរបញ្ជូនមកហ្មងតែកូនម៉ែនៅណាចុះឡើយគេដាក់ពន្ធនាគារកន្លែងគុំខាំងណាបងកន្លែងគុំខាំងណាណែយើងទឹកខ្មៅកន្លែងដល់ទឹកខ្មៅវិញទៀតចាកន្លែងខេត្តកណ្ដាលនឹងខេត្តទឹកខ្មៅបងអីចាខេត្តកណ្ដាលទឹកខ្មៅចាហើយជូនយកមកក្បាលទៅដូចមកយកថែបាទខ្ញុំមកបានជួបកូនកន្លែងព្រលឹងហ្នឹងបានគាត់ល្អដែរណាគាត់ថាកូននេះអញ្ញណិតហើយណាស់ទៅមិនធ្វើម៉េចបើជួយហើយក៏ជួយមិនកើតតែមើលអូនឯងមិនល្អអត់មានផលល្មោះអីមិនប្រណិតអាទឹកនោមក៏អត់តែគេមិនប្រែផងថាកូនហ្នឹងគេប្តឹងពីបាត់អីបានគេត្រូវចាប់បញ្ជូនដាក់ពន្ធនាគារភ្លាមភ្លាមហ្នឹងមើលថាគាត់អត់មានប្តឹងថារឿងច្រឡំគ្នាចឹងណាគាត់ប្តឹងថាបាត់កូនហើយបាត់កូនហើយគាត់ថាដកពាក្យប្តឹងហ្នឹងហើយហើយខ្ញុំថាបងឯងថាដកពាក្យប្តឹងមិនបើឡូវបងឯងហ្នឹងនិយាយឲ្យខ្ញុំស្ដាប់មើលបើបងឯងមានបញ្ហាអីបងឯងកោះហៅខ្ញុំហៅអីសួរណាបើបងឯងអត់ហៅខ្ញុំសួរហ្នឹងលុយមកដល់ចាប់ម៉ែអីក៏ដឹងហើយហ្នឹងចូលម៉ែអត់ខុសគេចាប់អ្នកដែលមានពាក្យបណ្ដឹងដល់បុគ្គលហ្នឹងទី1គេចាប់ដើម្បីសាកសួរនាំអីចឹងហើយសរសេរសំណុំរឿងបញ្ជូនទៅតុលាការហើយមុនពេលទៅតុលាការគេយកមនុស្សរក្សានៅប៉ោបានតែប្រហែល24ម៉ោងឬ72ម៉ោងឯសោះពីហ្នឹងបើសិនជាមិនតាន់បានកាត់ក្តីគេបញ្ជូនយកទៅដាក់កន្លែងឃុំរងចាំការកាត់ក្តីពីតុលាការសិនហើយចានេះអត់សួរហងបងគេអត់តាន់ហៅកាត់ក្តីផងធ្វើមិនហៅអ៊ំសួរវាអញ្ចឹងណាប៉ុន្តែរឿងអង្គហេតុហ្នឹងវាមិនដឹងថាគេប៉ណ្ដឹងកូនអ៊ំពីបាត់អីទៀតមែនតែបងខ្ញុំសួរបន្តិចកូនអ៊ំអាយុប្រហែលកូនខ្ញុំអាយុ25បងហើយចុះកូនស្រីកូនស្រីអាយុ8 10ប៉ិនឪគេថាឲ្យមើលស្អីហ្នឹងថាដែរអាយុពី10ឆ្នាំហើយកូនមកធំណាកូននោះមកធំអីចឹងមិនហើយខ្ញុំមកចឹងថាឲ្យគាត់ចុះមកឲ្យចុះមកហ្នឹងឲ្យផ្ទាល់ឲ្យបងប្អូនដូចបងហ្នឹងអ្នកជួយហ្នឹងឲ្យចុះមកជួបខ្ញុំមកនិយាយគ្នាណាតែកូននេះជាការពិតអាយុហ្នឹងវាពី10ឆ្នាំហើយក៏មិនពី10ឆ្នាំប៉ាន់ខ្លាចតែយកអាថតឲ្យមើលហ្នឹងថតតាមទូរស័ព្ទទេហើយខ្ញុំតែចង់និយាយថាអញ្ចែទី1កូនគេបាត់ចេញពីផ្ទះចាចាអញ្ចឹងជំនាញដំបងបើអ៊ំជាម៉ែកូនស្រីក៏អ៊ំដាក់ពាក្យប្តឹងដែរមែននេះត្រូវអត់អ៊ំត្រូវទេបងចាបាត់កូនត្រូវទេកូននៅទូចកូនថាឡើយពី10 20 30ឆ្នាំក៏ប្តឹងបាត់កូនដែរឲ្យតែកូនបាត់ចេញពីផ្ទះអត់មូលហេតុចាដូចគ្នានឹងបងអារម្មណ៍ដូចគ្នាអញ្ចឹងដែរបារម្ភពីកូនដូចអ៊ំកំពុងបារម្ភពីកូនអ៊ំអញ្ចឹងចាហើយកូននោះអ៊ំមកវានៅក្មេងពី3 4 10មែនតើណែអ៊ំចាគឺជាក្មេងដែលគេហៅថាអនិច្ចជនចាក្មេងដែលមិនទាន់មានការសម្រេចចិត្តក្មេងដែលអត់ទាន់ដឹងអីតើតែសោះបើទោះបីជាគាត់ព្រមមកដោយខ្លួនឯងក៏ដោយប៉ុន្តែមកដោយសារការលួងលោមចឹងខ្ញុំសុំសួរបន្តិចអ៊ំនៅភូមិឃុំអីកន្លែងគេចាប់ឃាត់កូនចេញមកហ្នឹងខ្ញុំនៅយើងភូមិអីភូមិភូមិហ្មងចាភូមិអីស្វាយភូមិស្វាយចាហើយខេត្តកំពង់ខេត្តកោះធំភូមិស្វាយស្រុកភូមិហៃឃុំមកអ៊ំភូមិស្វាយឃុំចាឃុំដែងកំពង់កង់ឃុំកំពង់បឹងកំពង់កង់កំពង់កង់កំពង់កង់ចាកំពង់កង់ស្រុកកោះធំខេត្តកណ្ដាលចាហើយកូនបងអ៊ំត្រូវគេយកនាំកូនស្រីគេទៅនៅនឹងភូមិឃុំហ្នឹងហ្មងឬក៏មិននៅភូមិឃុំកំពង់កង់ភូមិទួលស្វាយចឹងនិយាយថាអញ្ចែដែលគេចាប់កូនអ៊ំដែលកូនក្មេងស្រីហ្នឹងទៅនៅតែអ៊ំហ្នឹងនៅភូមិស្វាយហ្នឹងមែនទេនៅយើងកំពង់ចាម
អមែងនៅណេះនៅកោះធំចាចាំមិនបាននាំកូនគេទៅនៅដល់កំពង់ចាំលេងតាមស្អីហ្នឹងបងលេងតាមអាឈប់សិនអមែងនាំកូនគេដាក់លុយ 100,000 ឲ្យកូនគេទៅនៅកំពង់ចាមមិនបើអមែងនៅកោះធំនេះខ្ញុំនៅកោះធំប៉ិនវាលេងអាស្អីហ្នឹងមួយកូនណាបងណាចាចាឲ្យដល់ហើយទៅកូនខ្ញុំធ្វើថាញោមមកស្រីមកហ្នឹងវាកាភីកាភែតែញោមឲ្យឲ្យមកអត់សួរថាអញ្ចេះអមែងនៅកោះធំមានរើទីលំនៅទៅកំពង់ចាមហ្នឹងមែនអត់ទេបងចាំបានឲ្យកូននឹងទៅនៅកំពង់ចាមសពកំណើតវានៅហ្នឹងកូននឹងថាវានៅវាអ៊ីស្លាមបងវាអ៊ីស្លាមចង់និយាយថាចេះកូននឹងគេថាគេនៅកំពង់ចាមអញ្ចឹងហ៎ចាសពកំណើតសួរនាំទៅក៏ឲ្យគេឡើងពីកំពង់ចាមមកតែអមឯងនៅកោះធំនេះហ៎ចាវាថាវានៅយើងទៅលក់ដូរសាច់គោនៅយើងស្អីឆ្លើយនៅណានៅខ្ញុំស្គាល់តែចង់ដឹងថាកូននឹងអមឯងឲ្យលុយនឹងមកនៅតាណាមកនៅកោះធំនឹងមែនអាយយើងមកចុះទៅកូនខ្ញុំទៅមកយកនៅទឹកខ្មៅហ្នឹងបងយកទៅនៅតែអមឯងនៅណាផ្ទះខ្ញុំនៅយើងស្រុកកោះធំខេត្តកណ្ដាលនៅស្រុកបើយភូមិឃុំហ្នឹងណាចាវានៅតែចាប់កូនព្រោះអមឯងហ្នឹងចាប់នៅភូមិស្វាយឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាលហ្នឹងដែរមែនចាទទួលស្វាយទទួលស្វាយហើយចាអើយកំពង់យើងកោះធំហ្នឹងហ្នឹងហើយតែគេចាប់កូនផងចាប់នៅហ្នឹងដែរណាចាប់ហើយកូនស្រីហ្នឹងទៅរស់នៅផ្ទះហ្នឹងបាន5ថ្ងៃដែរនៅកោះធំហ្នឹងមែនចាហើយម៉ែឪគេបំបែកយកមកវិញហើយបងណាប្រហែល1ខែហើយចាហើយបានគេចាប់កូនរំលែងហ្នឹងបានថ្ងៃហើយចាប់3ថ្ងៃថ្ងៃហ្នឹងហើយបងចា3ថ្ងៃហើយអញ្ចឹងចាប់ហ្នឹងគឺនៅចន្លោះ3ថ្ងៃមុនអញ្ចឹងហ៎ចាប់មកតាំងពីមកហ្នឹង3ថ្ងៃហើយតាំងពីខាងកោះធំមកដល់អំពេញហ្នឹង3ថ្ងៃហើយបង3ថ្ងៃហើយរហូតដល់បញ្ជូនចាស់អ៊ំឯងដឹងតំណឹងថាកូននឹងនៅពន្ធនាគារខេត្តកណ្ដាលហ្នឹងតាមរយៈអ្នកណាគេគេបញ្ជូនមកគេឲ្យខ្ញុំមកខ្ញុំមកទៅដល់ចុងគូបាល់ស្រុកហ្នឹងណាចាំថាឥឡូវខ្ញុំសុំជួបកូនហេតុអីក៏មកចាប់អត់មានតំណឹងអញ្ចឹងបើសិនណាយើងចង់ប្តឹងចង់អីគួរផ្ដាល់ឲ្យខ្ញុំដឹងណាចាហើយនេះអត់មានផ្ដាល់ទៅដល់ចាប់ថាងឥឡូវឲ្យអូនឯងទៅជួបនិយាយគ្នាបន្តិចទេចាំឲ្យអូនឯងមកបើនេះខ្ញុំត្រេកខុសទៅចាដល់កូនខ្ញុំលឺសូវចាស់ជួបវាគ្នាមានខ្លួនណាបងហើយបើយើងមានខ្លួនក៏យើងដឹងខ្លួនណាចាប់គ្នាយកមកមិនខ្លួនរត់ចាដល់ចាប់យកមកទៅបើសួរម្លាយអញ្ចឹងវាថាវាឆ្លាញ់អញ្ចឹងមែនព្រោះវានិយាយតាមអាស្អីទូរស័ព្ទហ្នឹងបងណាហើយកូនម្ដាយស្គាល់គេមួយកូនស្រីហ្នឹងបានប៉ុន្មានថ្ងៃយូរដែរហើយបងតាំងដល់ពេលយូរដែរហ្នឹងប៉ុន្មានថ្ងៃខ្ញុំអត់ដឹងទេព្រោះវាលេងតាមអាហ្នឹងបងព្រោះខ្ញុំអត់ចេះថាម្ដាយអត់អាចអាកាត់ថាយូរបានទេមានតែកូនម្ដាយឯងដែលដឹងថាយូរប្រហែលថ្ងៃចាប៉ុន្តែអម៉ែងទៅត្រង់ថាឲ្យលុយកូននិយាយអីក៏ជាជឿជាតាមហើយហ៊ានយកលុយខ្លួនឯងហ្នឹងទៅឲ្យកូនគេឡើងមកទៀតចាចង់បានសូបសួរនោមឲ្យច្បាស់លាស់ចាខ្ញុំវាខុសខ្លាំងហ្នឹងបាននេះចាងាប់ម៉ែងាប់អើអស់ក៏វាមានភូមិឃុំទីតាំងដែលវារស់នៅដែរមិនចឹងណាចាចាខ្ញុំវាខុសខ្លាំងហ្នឹងយកឡៃធ្វើបងចាប៉ុន្តែខ្ញុំអត់ដឹងថាតើគេប្តឹងកូនអ៊ំហ្នឹងពីបាត់អីឲ្យពិតប្រាកដទេចាចាក់ស្ដាយអ៊ំថាមានលេខទូរស័ព្ទខាងឪពុកកូនស្រីមែនទេមានបងចាអញ្ចឹងតែយកលេខទូរស័ព្ទឲ្យតាក់តងសួរនាំមើលរឿងរ៉ាវហ្នឹងមិនអមឯងមានបានតាក់តងសួរនាំទៅខាងឪពុកក្មេងស្រីហ្នឹងហ៎សួរដែរខ្ញុំគេឆ្លើយថាម៉េចគេថាគេអត់បានប្តឹងរឿងនេះហ្នឹងទេគេប្តឹងបាត់កូនប៉ុន្តែឥឡូវគេថាបាត់កូនអញ្ចឹងហើយគេអត់មានប្តឹងរឿងឲ្យមកជាប់អើយពន្ធកិច្ចនេះគេអញ្ចឹងណាអញ្ចឹងគេថាគេអត់បានប្តឹងទេគេប្តឹងតែបាត់កូនហើយកូនហ្នឹងណាគេមិនមែនប្តឹងក្នុងន័យថាចាប់យកចម្រិតឬក៏ជួញដូរមនុស្សអីហ៎គេថាដែរថាយើងជួញដូរមនុស្សប៉ុន្តែយកមកនេះទៅគេមើលតែសមត្ថភាពកូនខ្ញុំវាមិនអញ្ចឹងវាឆ្លោតណាហើយតាំងគេសួរនំទៅវាឆ្លើយដូចខ្ញុំនិយាយអញ្ចឹងថាបានឆ្លាញ់កូននឹងអញ្ចឹងមែនហើយកូនអូនអាយុ25ឆ្នាំនឹងឈ្មោះអីគឹមចំណាងគឹមចំណាងចាគឹមចំណាងអត់ទេចាអឺឥឡូវចាអម៉ៃឲ្យលេខទូរស័ព្ទឪពុករបស់ក្មេងមើលខ្ញុំសុំជួបគាត់តិចមើលហើយខាងសមត្ថកិច្ចគេមានប្រាប់ថាត្រូវឡើងដោះស្រាយតុលាការថ្ងៃណាថ្ងៃណីហ៎គេខ្ញុំថាឲ្យគាត់ចុះមកក៏អត់ចុះមក
ឲ្យអ្នកណាចុះមកឲ្យពូនឹងឲ្យមកជួបមួយខ្ញុំដែលយកគឺយកកូនខ្ញុំទៅជូនមកដែលកន្លែងក្បាលខ្នល់ហ្នឹងហ្មងណាចាចាហើយក៏អត់ចុះមកគាត់ថាគាត់រវល់នៅលក់សាច់គោហើយខ្ញុំថាអវល់អីបើថាបើប៉ូលីសហៅមកអាហ្នឹងគេមកថាចេះទៀតចាចាហើយឥឡូវខ្ញុំសុំទោសទូរស័ព្ទនៅប្តីអញ្ចឹងចាចង់ឲ្យហៅមកលេខទេនៅលេខនៅប្តីខ្ញុំអូលេខនៅខាងចាហ្នឹងទេណោះចាចាចាប៉ុន្តែឥឡូវហ្នឹងកូនហ្នឹងអម៉ៃបានទៅជួបនៅពន្ធនាគារណានៅដែរទៅជួបយ៉ាងវិញហ្នឹងបងទៅគេឲ្យទៅជួបក្បាលខ្នល់ឥឡូវដល់ពេលម៉ោង2ហ្នឹងគេបញ្ជូនមកកន្លែងអាខេត្តកណ្ដាលហ្នឹងបងថ្ងៃហ្នឹងមានណាឥឡូវកូនហ្នឹងអូម្សិលមិញចាសមិញបានទៅជួបនៅកន្លែងក្បាលខ្នល់ចាចាគេបញ្ជូនតែកូនម៉ៃដូចជាមិនមែនរឿងពាក់ព័ន្ធមួយក្មេងទេអត់ទេអញ្ចឹងបានខ្ញុំឆ្ងល់បងហើយដល់អញ្ចឹងគេថាកូននឹងរឿងប៉ុណ្ណឹងសំបីអញ្ចឹងណាចាអញ្ចឹងខ្ញុំចង់ឲ្យបងរយុទ្ធធរខ្ញុំបងយុទ្ធធរអីទៅអ៊ំខ្ញុំវាអត់មានអីប្តីដល់សុំគេហូបហើយបានរងថ្ងៃនឹងរឿងយើងអត់មិនពាក់ព័ន្ធរឿងយើងធ្វើខុសទេសំខាន់កូនអ៊ំឃើញទេគេគ្មានចាប់អ៊ំទេហើយក៏គេអត់មានទៅចាប់ប្តីអ៊ំដែរគេចាប់អ្នកណាដែលប្រព្រឹត្តខុសចង់ថាអ៊ំចាចង់ថាឲ្យបងរហូតយុទ្ធធម៌ខ្ញុំតែកូននឹងដើមមកអ្វីទៅជាយុទ្ធធម៌ដែលអ៊ំចង់បានចង់បានចង់រហូតមេធាវីឲ្យដោះស្រាយរហូតហេតុផលនឹងឲ្យបងបើចង់បានមេធាវីគេមានហេតុផលដែលគេនឹងជួយដល់ពេលអ៊ំឡើងតុលាការគេមានមេធាវីសម្រាប់តាំងនាមឲ្យយើងហើយប៉ុន្តែបើកូនយើងខុសគេជួយអត់បានបើកូនគេពីដណ្ដាប់មែនហើយកូនយើងទៅញ៉ែគេរហូតដល់គេភ្លើអត់ដឹងអីក្មេងប៉ុណ្ណឹងភ្លើមែនតាខ្ញុំចាំថាសម័យមើអ៊ំបើកូននោះជាកូនស្រីនោះជាកូនបងអ៊ំតាអ៊ំមានអារម្មណ៍ហ្មងដូចគ្នានឹងបងប៉ុនគាត់ថាខ្ញុំចង់ឲ្យបងរយុទ្ធធរថាឲ្យកូននោះចុះមកមើតែសំពីដណ្ដាប់ទៅមិនសំបើថាចាគេអត់មានមើមៀតទេគេមើអាយុតែមើគេមើសម្បត្តិកំណើតតាមអាស្អីហ្នឹងបងថតតាមអាទូរស័ព្ទហ្នឹងវាមិនដឹងក៏ដោយយើងវាខ្លួនឯងមិនដឹងមិនខ្មិចបងចាយើងខ្លួនឯងវាភ្លើតភ្លើនចង់គេអត់មើអាយុមើអីហ្នឹងហើយកូនគេទូចប៉ុណ្ណឹងណាបើខ្ញុំជាម៉ែរបស់កូនខ្ញុំបែបហ្នឹងខ្ញុំក៏មិនអាចលើកលែងដែរហើយមកលួងលោមក្មេងអត់គ្រប់អាយុយ៉ាងម៉េចហើយអានេះគេឆាត់គេសំណាងគេមិនចាប់អ៊ំពីបាត់ផ្សំកំណត់ជាមួយកូនយកកូនគេមកណាបងអ៊ំឯងឧបត្ថម្ភលុយឲ្យកូនគេដឹងខ្សល់អីមកដែរឲ្យកូនគេតនេះទៅជាមួយនេះនឹងសូមគីកទេខ្ញុំអ្នកធ្វើប៉ុនមិនដល់នឹងទៅចឹងណាអ្នកធ្វើប៉ុនប៉ុនក៏ត្រូវតែមើលការពិការគិតការពិចារណាមិនប៉ុនជាចង់ជាធ្វើទេអត់ទេបើគេថាឲ្យទៅសម្លាប់ឬក៏ទៅធ្វើអីមួយដើម្បីបានប៉ុនយើងជាធ្វើតាមគេដែរខ្ញុំមិននេះបងអើយចារណាច្បាស់អ៊ំខ្ញុំមិនដឹងថាយុទ្ធធននៅត្រង់ណាទេបើកូនគេ12ឆ្នាំហើយកូនយើងទៅតាក់តងឲ្យកូនគេឡើងពីស្រុកពីខេត្តមកដល់ស្រុកភូមិគុំយើងហើយអត់មានមកប្រាប់យកកូនគេមករួមរស់ដូចជាមួយស៊ីហ្វ្រីហ្វ្រីម៉ែអើគេបារម្ភពីកូនគេយ៉ាងម៉េចទៅអ៊ំថាវាប្រាប់ខ្ញុំថា8ដប់នេះបើនៅដល់គាត់ដល់ຕົកថាអើទី10ខ្ញុំវាមិនដឹងជានរណាណាបងបើខ្ញុំវាត្រង់ទេគេជឿលើសបត់កំណើតសម័យនេះឲ្យមែនឥឡូវចេះតែតាមវត្តយកកូនគេមកសួរគេទៅបានថាចង់ឲ្យបងរយុទ្ធធរថាឲ្យយកអាចេះបងឲ្យយកអាសបត់កំណើតនោះឲ្យខ្ញុំដឹងមើលអូខេចង់បានសបត់កំណើតនឹងអ៊ំឯងគិតពីរឿងហ្នឹងតែគេរៀបចំឯកសារហើយគេបញ្ជូនឡើងតុលាការគេមានម៉ាសែតរបស់គេអ្ហ្មៃបានឃើញទាំងអស់ហើយកំភៃចឹងបងណាចាហើយចេះមុននឹងមិញក្រុមការងារខ្ញុំតាក់តងសួរនាំអាជ្ញាធរយើងនៅខាងកោះធំហើយចាហើយប៉ិតជាមានរឿងរ៉ាវតាក់តងជាមួយនឹងកូនអ៊ំមែនអ៊ំចាំតិចក្រុមការងារខ្ញុំនឹងប្រាប់តើកូនអ៊ំជាប់ពាក់ព័ន្ធជាមួយនឹងសំណុំរឿងអ្វីបញ្ហាអីបានត្រូវបានគេខាត់ខ្លួនហើយមានការរៀបចំបញ្ជូនពីមួយកន្លែងទៅមួយកន្លែងណាអ៊ំណាតែយុត្តិធម៌ក្មួយមិនមានសិទ្ធិក្នុងការផ្ដល់ជូនថាអូត្រូវផ្ដល់យុត្តិធម៌ឲ្យអ៊ំទេអ្វីដែលអ៊ំចង់បានវាលើសពីសមត្ថភាពរបស់ក្មួយហើយមានតែតុលាការតែប៉ុណ្ណោះណាអ៊ំណាចា
ហើយអ៊ំចេះអ្នកណាធ្វើអ្នកនឹងទទួលណាអ៊ំតើណែក្មួយមិនដឹងជួយតាមណាទេបើសិនជាប៉ិតថាកុំថាឡើយ12 13 14ក៏ខុសនឹងច្បាប់ដែរខ្ញុំទទួលស្គាល់តែក្មេងឥឡូវវាតឡោកវាភ្លើតភ្លើនវាភ្លើតាមរយៈអាបណ្ដាញសង្គមនេះប៉ុន្តែយើងបើយើងចាស់ហើយយើងទៅតាមក្មេងដែរអានឹងវាអត់កើតទេតើណែអ៊ំចាចាហើយអ៊ំមកទៀមទីឲ្យក្មួយរយយុត្តិធម៌ឲ្យនឹងក្មួយមិនដឹងជួយយ៉ាងម៉េចវាអត់មានលទ្ធភាពជួយបើកូនអ៊ំយកកូនគេអត់គ្រប់អាយុបាទដេកនៅជាមួយឯងថាមិនចេះតាមអត់មានដេញដោសួរនាំអីធឹកបងើយហើយអ៊ំថាអ៊ំអ្នកប៊ុនអ្នកទៀនអ៊ំអ្នកប៊ុនអ្នកទៀនយកកូនគេមកដេកស៊ីគេមកសួរដែរបងអើយសួរថាមិនថាកូនម្អូនឯងអាយុប្រហែលថាអាយុ8 10ហើយអត់មានម៉ែមានអីចឹងហើយថាសួរស៊ើបទូសើបណាបងអើយលឺសួរថាអត់មានម៉ែមានអីអ៊ំខ្ជិលស៊ើបខ្ញុំវាអត់ស្គាល់ស្រុកខេត្តកំពង់ចាមហ្នឹងហងបងចូលសើបចូលសួរតាមតាទៅតាំងពីចំណាស់ហ្នឹងហើយអត់ដែរស្គាល់ស្រុកពេញទៅមកហ្នឹងហើយបងມັນបន្ទោសតែអ៊ំតាមានសារការឆោតល្វែងរបស់យើងបានវាកើតបញ្ហាមកយ៉ាអតីបានសាច់រឿងលម្អិតយ៉ាងណាតោះសុំបកគល់ក្បាលមីក្រូតើអតីបន្តិចមកហេងចាមកយើងតាក់តងសួរនាំអ៊ំចាំស្ដាប់ពីគាត់ទៅនៅក្នុងដៃរបស់ខ្ញុំមានទាំងឯកសារមានទាំងរូបថតកូនគាត់ទាំងអស់ហ្នឹងដាក់រូបគាត់ទៅចាព្រោះដោយសារតែមុនហ្នឹងគឺខ្ញុំបានសាកសួរអ្នកដែលគាត់កាន់សំណុំរឿងហ្នឹងបងបារាទៅគាត់មិនចូលចិត្តយើងបង្ហាញឈ្មោះគាត់រហូតទទួលស្គាល់ចាមកដោយសារតែមូលហេតុដែលខាងប៉ូលីសគេមានការអន្តរាគមន៍ចាប់ខ្លួនកូនរបស់គាត់ពាក់ព័ន្ធជាមួយនឹងករណីរួមភេទជាមួយនឹងអនិកជនក្រោម15ឆ្នាំបងប្រាតនអត់មិញស្អីករណីរួមភេទជាមួយនឹងអនិកជនក្រោម15ឆ្នាំអូក្រោម15ឆ្នាំគេអត់តមានសិទ្ធិរួមភេទទេយកកូនគេទៅរួមភេទក្រោម15ឆ្នាំមិនមែន15ឆ្នាំឡើងទេមិន15ឆ្នាំពេញបរិបូរទេគឺក្រោម15ឆ្នាំ15ឆ្នាំនេះជាថតដែលយើងមានពីខាងបិទមុខគេនៅអត់តនទេបងចាពួកភ្លាមភ្លាមមិនតនទេព្រោះនេះយើងទទួលបានពីខាងគាត់ដែលគាត់ផ្ដល់ប៉ាមីមកកាន់ ABC គាត់ថាចែករឿងអ្វីក៏ដោយមិនអាចចេះទៅយករយុទ្ធធម៌ជូនបានទេសំខាន់សម្បីខ្លួនដែលគាត់ប្រព្រឹត្តអំពើហ្នឹងព្រោះមានកណ្ដាស្នាមត្រឹមត្រូវទេបងមានកណ្ដាស្នាមឃើញមានអតញ្ញាណប័ណ្ណអត់មានសម្បត្តិកំណើតសមត្ថកិច្ចមាននេះគាត់សុខគេមិនចាប់ទេគាត់មានភ័ស្តុតាងអូភ័ស្តុតាងហ្នឹងគាត់អត់អាចយើងបានទេបងបារាព្រោះអីដែលឲ្យបានក៏គាត់ឲ្យអញ្ចឹងបងតែ12ឆ្នាំមែនមែនទេគាត់មិនប្រកាស12តែក្រោម15ឆ្នាំកូនចន្លោះពី13 14គេមានកណ្ដាស់ហ្នឹងបងគេដាក់ដីកាបញ្ជីឲ្យចូលខ្លួនណាដែលគេដាក់ចំណុចមួយដែលគេដាក់ថាអញ្ចែពាក់ព័ន្ធជាមួយនឹងការរួមភេទជាមួយអនិកជនអាយុក្រោម15ឆ្នាំខ្ញុំមានកណ្ដាស់ស្នាមត្រឹមត្រូវតែកណ្ដាស់នេះអាចបង្ហាញបានទេណាមើលច្បាប់ណារួមភេទជាមួយក្មេងដែលក្រោមអាយុ15ឆ្នាំទទួលទោសអ្វីខ្លះហើយនឹងត្រូវមានការផាកពិន័យអីខ្លះអញ្ចឹងបានឲ្យគេប្តឹងមានអ្នកគ្រួសារនោះគេប្តឹងពីបាត់កូនដល់កូនគេអត់គ្រប់អាយុសំខាន់កូននឹងបានរួមតំណែងជាមួយកូនយើងហើយអត់មានដឹងអត់តែកូនខ្លួនឯងបានរួមតំណែងជាមួយនឹងកូនគេដឹងតើគាត់ថាដេកនៅមួយគ្នាយកគ្នាបានហើយបានចង់សែនចង់កាយណាគាត់ទេថាបងកូនឆ្លាញ់គ្នាចង់ហៅមីក្រូមីក្រូតែអឺមីក្រូនៅឯនេះចាប៉ុន្តែខ្ញុំចង់ជម្រាបជូនអ៊ំចែកទោះបីជារួមភេទជាមួយហើយបានយកកូនគេហើយក៏ដោយតែច្បាប់គេមិនបានអនុញ្ញាតឲ្យក្មេងប៉ុណ្ណឹងមានសិទ្ធិយកប្តីយកប្រពន្ធមិនដឹងខុសច្បាប់ចាខ្ញុំដឹងដែរបងគាត់ថាដល់វានិយាយកុហកយើងថាអត់មានម៉ែមានអីថាអាយុអុយ8 10អញ្ចឹងក៏ខ្ញុំឮសូរអញ្ចឹងខ្ញុំទៅឃើញថាវាកូនរបស់យើងនិយាយទៅច្បាប់វិញវាត្រូវការបានណាបងណាចាត្រូវចាហើយដល់ពេលវាមកធោះថាអុយម៉ែអុយស្លាប់ទៅថាអាយុកូនថាយើងបីដល់ឪពុកថាអាយុពី10ហើយនឹងជាណាចៅណាបងមកខ្ញុំទៅត្រង់ជឿឪពុកហើយឪពុកព្រោះក្មេងវាភ្លើភ្លើនវាភ្លើក្មេងប៉ុណ្ណឹងវាភ្លើហើយវាងាយជឿហើយវាចង់មិនដឹងចំណងតាមការអូសទាញរបស់កូនអ៊ំហ្នឹងហើយកូនអ៊ំមិនទៅលួងទៅលោមទៅទាញមកអាណាភ្លើសុកចិត្តរត់ចោលម៉ែឪមកនៅជាមួយប្រុសមិនចឹង
មិនដឹងបងតើមិនដឹងមកខ្ញុំប្រាប់ឲ្យដឹងត្រូវដឹងទេយើងស្រីដូចគ្នាមិនចឹងណាចាចាយើងប្រៀបធៀបចឹងទៅកូនគេកូនយើងក្នុងនាមជាម្ដាយចាហ្នឹងអ៊ំកូនប្រុសហ្នឹងយ៉ាងហោចណាស់ពេលមុនវាជាប់គុកជាប់ច្រវាក់ក៏វាយកកូនគេស្រួលស្រួលបាត់ហើយហ្នឹងអស់ដល់100,000យកមកធ្វើនៅផ្ទះឡើងមកឆ្អែតទាំងកូនគេតែប៉ុណ្្នឹងអូម៉ែងចង់បានយុត្តិធម៌បែបម៉េចខ្ញុំយល់ថាអូម៉ែងស្រឡាញ់កូនអូម៉ែងជឿកូនអូម៉ែងជឿក្មេងតើអូម៉ែងខ្វះការពិចារណាបន្តិចតើវាមានហេតុផលបែបហ្នឹងហើយអូ100យុត្តិធម៌ទាំងកូនគេមិនទាន់គ្រប់15ឆ្នាំផងហ្នឹងហើយមួយទៀតក៏ផ្ដាំថាចេះបរោះទូទៅនៅពេលដែលខ្លួនឯងគ្រប់អាយុ18ឡើងកុំគិតថាខ្លួនឯងចង់តាក់ទងមួយនឹងគេក៏បានមួយទៀតពេលដែលគេតើឲ្យខ្លួនឯងកុំតម្រាក់មហោថាខាងស្រីណែឲ្យយើងតែយើងទៅរួមភេទជាមួយនឹងគេកាលអាយុ15ឆ្នាំចាពេលព្រោះក្មេងវាអត់ដឹងអីមកមើលតិចមើលសុំច្បាប់នឹងតិចមើលអាច្បាប់រួមភេទជាមួយក្មេងអាយុមកសុំការចូលរួមតិចមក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 ស៊ីចូលរួមតិចអតីអានមួយនឹងការរួមភេទជាមួយនឹងនីតិជនមែនអាមិកជននេះគឺអនីតិជនគឺមានថាជនដែលគាត់អាយុនៅក្រោមកូនគេហៅតែច្បាប់គេមិនបានដែលច្បាប់នៅក្នុងការគ្រប់គ្រងឡើយណាបាទអនីតិជនបាទចាហ្នឹងហើយបងអរគុណច្រើនចាប៉ុន្តែយើងចេះអ៊ំអាអ៊ំសំទោសខ្ញុំអត់មានលទ្ធភាពជួយអីឲ្យលើសពីនឹងបានតាមតនណាអ៊ំណាហើយចេះបើកាលណាសមត្ថកិច្ចគេចាប់អ៊ំនិយាយខ្លួនឯងឲ្យថាសមត្ថកិច្ចក៏គេអត់ដឹងកូនអ៊ំដែរអ៊ំដឹងអត់ប្រហែលថ្ងៃមុនក្មួយធ្វើរឿងចឹងដែរក្មេងផងមែនអាយុដូចកូនអ៊ំ25ឯណាហើយណាកូនអ៊ំធ្លាប់បួសរៀននោះវាគួរតែមានការចេះដឹងបានច្រើនជាងហ្នឹងតែបួសរៀនហើយវាទៅជាភ្លើតភ្លើនជាមួយនឹងរឿងស្រីរឿងអីកាមគុណតណ្ហាមិនគិតគូររស់ស៊ីធ្វើការគិតតែពីរឿងចង់ស្រីចឹងបបាក់ណាហើយគ្រួសារយើងលំបាកផងហើយប្រឹងរឿងនឹងសម្បើមអ៊ំឯងដឹងហ៎ក្មេងប្រុសអាយុអត់ទាន់18ផង17 18ប្រឡងបាក់ដុបខែ11នេះតោះណាអ៊ំណាហើយយកកូនគេនឹងអាយុ14ឆ្នាំវាស្រឡាញ់គ្នាក្មេងៗដូចគ្នាហ្នឹងវាមិនមែនទាន់25ដូចកូនអ៊ំបងអ៊ំឯងដឹងថាគេចាប់ទេបាទអត់ទាន់18ទេណាចាប់គុកដូចគ្នាព្រោះច្បាប់ក្នុងស្រុកខ្មែរយើងក្មេងក្រោម15ឆ្នាំអត់ទាន់មានសិទ្ធិរួមភេទទេតោះណាអ៊ំចាតោះនេះចាយើងខ្ញុំបងហេតុផលរបស់អ៊ំជាហេតុផលដែលអ៊ំគ្រាន់នឹងនិយាយអំពីចំណុចការពៀននៃរឿងដែលបានកើតឡើងតែច្បាប់គឺច្បាប់សំខ្លីខ្លួនទោះបីក្មេងនឹងវាព្រមមកដល់តែអ៊ំដែលខ្លួនឯងហើយវាក៏ហោះអ៊ំដល់ក៏ដែរប៉ុន្តែវានៅតែជាក្មេងដែលមិនទាន់មានការសម្រេចចិត្តវាមកបានដោយសារកូនអ៊ំហើយនឹងអ៊ំឧបត្ថម្ភឲ្យវាមកអញ្ចឹងអ៊ំចាំត្រៀមខ្លួនឡើងតុលាការទៅតែដល់ពេលហ្នឹងគេគង់ហៅអ៊ំឲ្យឡើងទៅដោះស្រាយនៅតុលាការជាមួយគេហើយណាអរគុណអ៊ំខ្ញុំជួយបានតែប៉ុណ្្នឹងចាជួយបានប៉ុណ្្នឹងណាអ៊ំណាតោះសូមអនុញ្ញាតពេលសម្រាកតែម្ដងណាប្រិយមិត្តអ្នកស្ដាប់ ABC អញ្ចឹងបើសិនជាមានអីមិនតាន់ការជួបរួមផ្សេងៗនៅវគ្គក្រោយជាមួយគ្នាអនុញ្ញាតសម្រាកត្រូវការផលិតផលសុខភាព ABC កំងទិញបានតាមលេខទូរស័ព្ទដៃបារា0698 318 800គុតចាចាលេខរបស់មីគីចា06ចា06648 4222